លោកខុនសានចេញវិធានការពង្រឹងការរឹតបន្តឹងការធ្វើដំណើរនិងការជួបជុំអំឡុងពេលបុនភ្ជុំបិណ្ឌ3ថ្ងៃដើម្បីទប់ស្កាត់ជំងឺ Covid-19 ក្រមក្រសួងសុខាសម្ភមជនប៉ប្រឆាំងកំពុងជាប់គុំសោកសង្រៃនៅក្នុងระដូវបុនភ្ជុំបិណ្ឌដែលសាមិនបានជួបជុំគ្នាដោយគ្រូសាពុរដ្ឋទូទៅពុរដ្ឋនឹងអ្នកជំនាញវិជាសាស្រ្តរិះគន់រដ្ឋថាពិបាលរឿងផ្អាកការធ្វើតេស្តរហ័សរោគមេរោគ Covid-19 មន្ត្រីសុខាធិមនុស្សនិងសហជីពស្នាអរអាញាធោស៊ើបអង្កេតបុនលបែងអនឡាញ ដែលបង្ខំឲ្យបុគ្គលិកធ្វើការទាំងផ្ទុះជំងឺ Covid-19 ពេញកាស៊ីណូរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបាទជាបន្តទៅទីនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានទាំងនេះពិសាបាទលោកនាយកទីមត្រីលោកនយោរដ្ឋមន្ត្រីហ៊ុនសែនចេញវិធានការពង្រឹងការរឹតបន្តឹងការធ្វើដំណើរនិងការជួបជុំចាប់ពីថ្ងៃទី5ដល់ថ្ងៃទី7ខែតូឡាដើម្បីទប់ស្កាត់ករាជឆ្លង real ដល់ជំងឺ Covid-19 អំឡុងពេលបនភ្ញុំបិណ្ឌ3ថ្ងៃ ក្នុងសនាកិច្ចចោះハតលិកាដោយលោកហ៊ុនសានកាលពីថ្ងៃទី3ខែតុលាឆ្នាំនេះលោកហ៊ុនសានបានណែនាំឲ្យអាជ្ញាធរពាក់ព័ន្ធពង្រឹងការអនុវត្តវិធានការសុខាភិបាលវិធានការរដ្ឋបាលនិងវិធានការច្បាប់ជាពិសេសពាក់ព័ន្ធទៅនឹងការធ្វើដំណើរដែលមានសោបាយធ្វើដំណើររួមការជួបជុំឬការប្រមូលផ្តុំមនុស្សច្រើនជាដើមទន្ទឹមនឹងនេះលោកហ៊ុនសានក៏ណែនាំឲ្យអាជ្ញាធរ រដ្ឋបានតាំងការអនុវត្តវិធានសុវត្ថិភាពទេសចរណ៍និងបន្តដាក់ចេញនូវវិធានការបញ្តាមទៅតាមស្ថានភាពជាក់ស្ដែងក្រោយពីមានការកើនឡើងខ្ពស់ក្នុងករណីឆ្លងជំងឺកូវីដ -19 នៅតាមវត្តអារាមនៅទូទាំងប្រទេសរដ្ឋាភិបាលបានសម្រេចផ្អាករៀបចំពិធីបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌដើម្បីទប់ស្កាត់ការឆ្លងរីលដាលនៅក្នុងជំងឺនេះក៏ប៉ុន្តែរដ្ឋាភិបាលនៅតែរក្សាការឈប់សម្រាករយៈពេល3ថ្ងៃដដាលសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌ ដំណ no ឹងជាដាសាប្រួយបរំពីការហក់កើនឡើងខ្ពស់នៃទួលលេខអ្នកឆ្លងជំងឺកូវីដ19នៅក្នុងអមឡុងពេលបွန်ភំបាននេះល uh, gotcha ោកហ៊ុនសានបានបញ្ជាឲ្យក្រសួងសុខាភិបាលនិងស្ថាប័នពាក់ព័ន្ធបញ្ជប់ការធ្វើតេស្តរหัสរោគមេរោគកូវីដ19ក៏ប៉ុន្តែក្នុងស្រាជោផ្សាយកាលពីថ្ងៃទី3ខតុលាម្សិលមិញ លោកខនសានបានជម្រាបថាក្រ ாய் ពិធីប៊ុនភុំបននេះរួចលោកលើកទឹកចិត្តឲ្យមន្ត្រីរាជការកម្មការនយោចិតនិងបុគ្គលិកអបរំនាំគ្នាធ្វើតេស្តរះរករោគមេរោគ Covid-19 នេះវិញ។បាទលោកនាងជាទីមេត្រីតតទៅនឹងករណីឆ្លងនឹងស្លាប់ដោយសារជំងឺរាតត្បាតសកល Covid-19 នេះ។ បានអ្នកជំងឺ COVID-19 ចំនួន23អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់កើនឡើងដល់72400អ្នកហើយកាត់ត្រឹមថ្ងៃទី3ខែតុលាសម្វិញចំពោះករណីឆ្លងថ្មីវិញមាន7200អ្នកដែលនៅក្នុងនោះ44អ្នកជាករណីនាំចូលពីក្រៅប្រទេស ទូរលេខឆ្រងថ្មីនេះបានថយចុះនេះរយៈពេល3ថ្ងៃមកនេះគឺដោយសារតែក្រសួងសុខាភិបាលបានសម្រេចផ្អាកការធ្វើテសតាមឧបករណ៍テសរ៉ាហ៍ឬ Rapid Test តាមបញ្ជារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនកើតត្រឹមប្រឹកថ្ងៃទី3ខែតូឡាមសាមញ្ញកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចំនួន1.1លាននាក់ហើយក្នុងនោះអ្នកជាសះស្បើយមានប្រមាណ1សែននាក់ ក្រសួងសុខាភិបាលប្រកាសថាក្តីត្រឹមថ្ងៃទី2ខែតុលារដ្ឋាភិបាលបានចាប់ប앗ាំងជូនបុរាណគ្រប់អាយុបានចិត្ត10លាននាក់ហើយចំណែកឯកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងសុខាភិបាលបញ្ជាក់ថាចាប់ប앗ាំងបានចិត្ត3លាន5សែននាក់នៅក្នុងចំណោមអ្នកដែលត្រូវចាប់ប앗ាំងសរុបចិត្ត4លាននាក់ បានលោកនាយកប្រធានម្នាក់ស្ដាប់ជាទីមេត្រីតតងនឹងបញ្ហាណៃជំងឺកូវីដ19នេះដែរប្រជាពលរដ្ឋនឹងអ្នកជំនាញវិជ្ជសាសព្រួយបារម្ភពីការឆ្លងរីលដាលនៃជំងឺកូវីដ19នេះនឹងធ្វើឲ្យប្រជាពលរដ្ឋកាន់តែភ័ន្តច្រឡំខ្វះការប្រុងប្រយ័ត្នក្រោយរដ្ឋាភិបាលប្រកាសបអាការធ្វើតេស្តរហ័សឬ rapid test ដើម្បីរកមេរោគកូវីដ19 ប <Sess> ួនមិនជាទៅលើតួលេខនៃអ្នកជំងឺធំធေါ်ចុះនោះទេក៏ប៉ុន្តែអាចដោយសារតែសមត្ថភាពនៃការធ្វើតេស្តរបស់ក្រសួងសុខាភិបាលមិនច្បាស់លាស់ចរន្តជាងបានលោកមួងណារ៉េតពីរដ្ឋធានីវ៉ាស៊ីនតោនរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋក្នុងអ្នកជំនាញវិជ្ជសាស បញ្ចាញទស្សនៈផ្សេងផ្សេងគ្នាចំពោះទួលលេខឆ្លងជំងឺកូវីដ19ដែលថយចុះយ៉ាងខ្លាំងដែលបង្ហាញដោយក្រសួងសុខាភិបាលក្រោយផ្អាកការធ្វើតេស្តរហ័សតាមការបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រជាពលរដ្ឋនៅខេត្តបន្ទាយដំងកញ្ញាពៅណាថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាកញ្ញាមិនគ្រប់ត្រការតាមត្រការការសម្ដែងរបស់រដ្ឋាភិបាលដែលផ្អាកការធ្វើតេស្តរហ័សរោគជំងឺកូវីដ19នោះទេព្រោះវាហាក់ធ្វើឲ្យកញ្ញារស់នៅលីលំជាមួយនឹងជំងឺកូវីដ19គ្រប់ពេលវេលា activity កោរូបនេះប្រាប់ថាកញ្ញាមន្ត្រីអរពេលឃើញតួលេខថយចុះឡើយក៏ប៉ុន្តែរឿងនេះຖືឲ្យប្រជាពលរដ្ឋព្រួយបារម្ភទៅវិញទេគាត់សំឲ្យអវិក្រថាគឺអស់ច្បាស់គឺមានភេរវកម្មគ្រោះថ្នាក់អន្តរពេលវេលាគាត់ឲ្យវាហួសពេលគឺមួយគ្រោអស់ថ្ងៃពេលវេលាយូរជាងនេះគឺអាចនាំផលប៉ះពាល់ដល់អ្នកដែលគាត់ព្យាយាមជួយឲ្យអ្នកដែលគាត់អត់សន្តិការតចឹងណាគឺមានផលប៉ះពាល់ដល់ពួកគាត់ ស par ្រដៀងគ្នានេះដែរអ្នករដ្ឋមន្ត្រីនរិន្ទនីភ្នំពេញលោកប៊ុនធឿនលើកឡើងថាប្រជាពលរដ្ឋចង់ឲ្យกระทรวงសុខាភិបាលកាត់ផ្តាច់ជំងឺ COVID-19 ក៏ប៉ុន្តែពលរដ្ឋป่วยបារម្ភក្រោយទទួលដំណឹងថារដ្ឋាភិបាលប្រកាសផ្អាកប្រើប្រាស់ឧបករណ៍ធัวថែរហ័សហើយឃើញតួលេខអ្នកឆ្លងទៀតដល់អាចធ្វើឲ្យប្រជាពលរដ្ឋលែងសូវប្រុងប្រយ័ត្នដូចមុន តែរហ័សអត់យឺតចូលផ្លែយើងតាមឃើញចូលពុះហ្នឹងមានមិនមានអីយើងដឹងព្រៀនដល់រយៈពេលໃ្ដីម៉េចចូលខ្លួនទៅតែហ្នឹងអញ្ចឹងបើតែយើងមាននៃរោគហ្នឹងយើងទៅចូលរួមការពិបាលតែបើតែយើងអត់យើងអាចទៅរលចកពួករបរវិញបានតួលេខឆ្លងថ្មីចាប់ផ្ដើមថយចុះរយៈពេល2ថ្ងៃមកនេះ គឺដោយសារតែกระทรวงสาธารณสุขរាប់តែលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ធំ PCR ដោយមិនបញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍ធ្វើតេស្តរហ័សឬ Rapid Test នោះទេរាល់ដងអ្នកឆ្លងជំងឺ COVID-19 មានប្រមាណ70,000អ្នកប្រចាំថ្ងៃការមិនពិនិត្យតាមឧបករណ៍តេស្តរហ័ស Rapid Test នេះគឺជាការអនុវត្តតាមសេចក្តីណែនាំរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលចង់ឲ្យប្រជាពលរដ្ឋអាចរៀនរួចនៅជាមួយនឹងជំងឺ COVID-19 ព្រោះជាប្រដ្ឋមួយចំនួនបានលើកឡើងថាបើទោះបីជាឃើញទួលលេខថយចុះក៏ដោយប្រវត្តមិនអាចធ្វើប្រហែលបានដែរពីព្រោះចំនួនអ្នកស្លាប់ដោយសារតែជំងឺនេះបន្តកើនឡើងពួកគាត់ឆ្លងថាតាមក្រសួងមានម៉ាស៊ីនពិសោធន៍ធំ PCR ចំនួនប្រហែលគ្រឿងដើម្បីបានដាក់នៅគ្រប់ទីកន្លែងទើបឈប់ធ្វើតែរหัสទៅហើយបែបនេះ បន្ទូអហ្ស៊ីរ៉ៃមិនអាចតកតងណែនាំពីក្រសួងសុខាភិបាលអ្នកស្រីអាវ៉ាន់ឌិនដើម្បីបកស្រាយជុំរឿងនេះបានទេនៅថ្ងៃទី3ខែតុលាដោយសារតែទូរសាពចូលពុំមានអ្នកទទួលប៉ុន្តែបើទោះបីជាយ៉ាងនេះក្តីអ្នកវិទ្យាសាស្ត្រពន្យល់ថាប្រទេសដែលជឿនលឿនផ្នែកវិទ្យាសាស្ត្រកំពុងតែដាក់ឲ្យប្រើប្រាស់ឧបករណ៍ធ្វើតេស្តរហ័សនៅតាមរោងចក្រសហគមន៍ភោជនីយដ្ឋាននិងទីកន្លែងផ្សេងៗដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺនេះ ក៏ប៉ុន្តែជំនាញទាំងនោះភញាក់ផ្អើលដោយឃើញថាកម្ពុជាផ្អាកការធ្វើតេស្តរហ័សនេះក្រោយបានចាក់វ៉ាក់សាំងទៅលើប្រជាពលរដ្ឋជិត100%ស្របពេលដែលវ៉ាក់សាំងចិនរងការវិកលថាមានប្រសិទ្ធភាពធៀបពួកគេមិនគាំទ្រការសម្ដែងបែបនេះនោះទេព្រោះករណីនេះធ្វើឲ្យកម្ពុជាប្រឈមនឹងការផ្ទុះរីករាលដាលនៃជំងឺ Covid-19 កាន់តែខ្លាំងឡើងអសតការីផ្នែកផ្នែកអូស្ត្រាលីលោកលឹមសួរមានប្រសាសន៍ថាការធ្វើតេស្តរហ័ស គឺជាមជ្ឈបាយមានប្រសិទ្ធភាពដើម្បីរកឃើញភ្លាមៗទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 ឲ្យទាន់ពេលវេលាលោកថាស្ថានភាពបច្ចុប្បន្នឧបករណ៍តេស្តរហ័សនិងម៉ាស៊ីនពិសោធន៍ PCR ដើម្បីស្វែងរកមេរោគជំងឺកូវីដ -19 មានសារៈសំខាន់ដូចគ្នាដោយมันអាចខ្វះមួយណាបានឡើយ ដន្តិយង្ការយើងគ្រងរត់យើងនៅទៅប្រទេសហើយគេរាប់ចូលហ្នឹងក្នុងទូរលេខហ្នឹងដើម្បីឲ្យយើងដឹងថាតើប្រមាណហើយយើងតែងតែលើកចិត្តចិត្តប្រជាជនឲ្យទៅថែកានបានច្រើនគេបានច្រើនណាស់ល្អណាស់ហើយបើយើងអត់ថែស្វែងទៅទូរលេខតិចយើងថាល្អហ្នឹងគឺប្រយោជន៍បរំទៅលើការឆ្លងណានឹងវាលឿនណាបើយើងអត់ដឹងចំនួនណាបាទ ជាមួយគ្នានេះដែរប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអ៊ុយវធីអះអាងថាឧបករណ៍នេះមានសារៈសំខាន់នៅក្នុងការជួយកំណត់អត្តសញ្ញាណអ្នកជំងឺនិងញែកអ្នកជំងឺឲ្យបានត្រឹមត្រូវលោកតតួយឲ្យរដ្ឋាភិបាលប្រើប្រាស់ឧបករណ៍ធ្វើតែរដ្ឋធម្មតាឡើងវិញហើយលើកពីនេះគ្រូពេទ្យដែលចេះយកសំណាក់ពីវិជ្ជាជីវៈត្រូវមានក្រមសីលធម៌វិជ្ជាជីវៈនិងអនុវត្តតាមតម្រងសុខាភិបាល អញ្ចឹងយារ៉ាពេះហ្នឹងយើងមិនអាចជឿបានទេយើងចង់ដឹងថាអ្នកណាឈ្មោះមិនឈ្មោះហើយវាមិនមែននំត្រូវ100%ទេព្រោះថាយើងដឹងទៅយើងអាចញ៉ៃអ្នកជំងឺសម្រាប់យកមកមន្ទីរបងអាយយកមកដុលដែលគេមានចំណាញពេទ្យត្រឹមត្រូវជួយមើលបាទហើយរ៉ាពុះពេះបើនិយាយយើងគ្រាន់តែដឹងថាជំហានដំបូងតើគាត់មានកូវីដឬមួយមិនមាន ក <unlimitedishment and championing Allah> <Vattly cupiser> ្រសួងសុខាភិបាលកម្ពុជាកាលពីថ្ងៃទី22ខែមេសាបានប្រកាសឲ្យប្រើប្រាស់ឧបករណ៍តេស្តរហ័សនេះទាំងផ្នែករដ្ឋនិងឯកជនមន្ត្រីក្រសួងសុខាភិបាលថែមទាំងអះអាងទៀតថាតេស្តរហ័សនេះមានភាពសុក្រិតមិនចាញ់តេស្តដោយម៉ាស៊ីនពិសោធន៍ធំ PCR នោះឡើយ សាររបស់លនយោជមត្រៃហ៊ុនសែនប្រកាសផ្អាកការធ្វើតេស្តរហ័សនេះធ្វើឡើងក្រោយករណីឆ្លងជំងឺកូវីដ -19 នៅក្នុងសហគមន៍នៅកម្ពុជាការលាងយ៉ាងគំហុកនៅក្នុងរយៈពេលមួយសប្តាហ៍ចុងក្រោយនេះបើទោះបីជាប្រជាពលរដ្ឋកម្ពុជាស្ទើរតែ100%បានចាក់វ៉ាក់សាំងបង្ការជំងឺនេះទៅហើយក្តីប្រការនេះអ្នកជំនាញវិទ្យាសាស្ត្រថាអាចមកពីវ៉ាក់សាំងរបស់ជនមានប្រសិទ្ធភាពទាប ចាប់តាំងតែពិភពជំងឺកូវីដ -19 ទ្រង់ត្រីធំនឹងមានអ្នកស្លាប់នឹងមកក្រសួងសុខាភិបាលបានផ្ដល់ព័ត៌មានពេញលេញនិងគ្រប់ជ្រុងជ្រោយដល់ប្រជាពលរដ្ឋនោះទេហើយសម្បីតែអ្នកសារព័ត៌មានក៏មិនអាចតតងសុំព័ត៌មានចាំបាច់ទាំងឡាយពីក្រុមអ្នកណែនាំពីអគ្គនាយកក្រសួងសុខាភិបាលបានដែរម្យ៉ាងទៀតក្រសួងជំនាញមួយនេះហាក់ដូចជាចាំធ្វើតាមតែបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងការផ្ដល់ព័ត៌មានអំពីស្ថានភាពជំងឺកូវីដ -19 និងវិធានការចាក់លាក់ទាំងឡាយនៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺនេះ ខ្ញុំបាទមកនៅរ៉េត WTC សេរីព្រះរតនីវ៉ាស៊ីនតោនបាទលោកនៅនឹងប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនៅនឹងកំពុងស្ដាប់កម្មវិធីផ្សាយរបស់ WTC សេរីផ្សាយចេញពីរតនីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទក្នុងព័ត៌មាន daily មួយទៀត ក្រុមគ្រូសារសកម្មជនដែលកំពុងជាប់ឃុំក្នុងពន្ធនាគារសោកសង្រេងនៅក្នុងឱកាសបនកាន់បននិងបនประชุมបានដោយសាធិពូគាត់បានបានជួបជុំគ្នាដោយគ្រូសារបុរាណទូទៅនោះទេពួកគាត់លើកឡើងថារបបដឹកនាំបច្ចុប្បន្នគឺជាអ្នកបំរាត់បំរាស់គ្រូសាររបស់ពួកគាត់តាមរយៈការចាប់ដាក់ពន្ធនាគារដោយយុត្តិធម៌តាពួកគាត់មានសំណូមពរយ៉ាងដូចម្តេចខ្លះជុំវិញរឿងរ៉ាវនេះបាទសូមអញ្ជើញលោកនាងរងចាំស្តាប់សិក្ដីរីការពិស្ដានជុំវិញរឿងនេះនេះពេលបន្តិចទៀតនេះ លូនណានីងកញ្ញាប្រិមមនៈស្ដាប់ជាទីមេត្រីនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លូនណានីងកញ្ញាទាំងអស់ដែលតែងតែមានភក្តីភាពចំពោះការផ្សាយរបស់យើងខ្ញុំហើយចាត់តុកការស្ដាប់ Visual Easy Series គឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លូនណានីងការគ្រប់គ្រងរបស់លូនណានីងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានពិតជូនលូនណានីងមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើន កັນតែធ្វើយើងខ្ញុំមានភាពស ዋ ハពនឹងមោះមុតជាបន្តទៅទៀតបាទយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងកញ្ញាចូលរួមជំរញអស់សកម្មភាពផ្តល់ព័ត៌មានពិតរបស់យើងខ្ញុំនេះកាន់តែជោគជ័យបន្តទៀតលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share កັບផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យក�ផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណ បានលោកនៅព្រៃមនៈស្ដាប់ជាទីមេត្រីព័ត៌មានពាក់ព័ន្ធនឹងរឿងរ៉ាវរបស់សកម្មជនគណៈបកសង្គ្រោះជាតិនេះដែរសកម្មជនគណៈបកសង្គ្រោះជាតិមនៈគឺលោកមីសុភ័ណ្ឌត្រូវបានតុលាការនៃរបបលោកហ៊ុនសែនដោះលែងឲ្យមានសេរីភាពឡើងវិញហើយបន្ទាប់ពីលោកជាប់ពន្ធនាគារខេត្តកណ្ដាលអស់រយៈពេល6ខែមកពាក់ព័ន្ធទៅនឹងការបញ្ចេញមតិរិះគន់រឿងវាក់សាំងនៅលើបណ្ដាញសង្គម Facebook លោកម័យសុភ័ណ្ឌប្រតិភូស៊ីសរីនៅថ្ងៃទី3ខែតុលាម្សិលមិញថាលោកសបៃចិត្តដែលត្រូវបានតឡាការដោះលែងលោកឲ្យបានជួបជុំក្រុមគ្រួសារកាលពីល្ងាចថ្ងៃទី1ខែតុលាក៏ប៉ុន្តែតន្ទឹមនឹងនេះលោកក៏សោកស្ដាយដែលតឡាការដាក់លោកឲ្យស្ថិតក្រោមការត្រួតពិនិត្យនឹងការហាមប្រាមមិនឲ្យធ្វើដំណើរចេញទៅក្រៅប្រទេសសកម្មបញ្ជូនបបប្រឆាំងរុកនេះចាត់តុកាខុំខ្លួនលោករយៈពេល6ខែមកនេះនៅក្នុងពន្ធនាគារដែលមានបន្ទប់ទៅចង្អៀត ខ្វះអនាម័យនិងខ្វះអាហារបរិភោគនោះគឺជារឿងរ៉ាវឈឺចាប់នឹងអយុត្តិធម៌បំផុត តែចាប់ខ្លួនខ្ញុំគឺជាចេតនាមួយដើម្បីបាក់ស្មារតីយុវជនដើម្បីបាក់ស្មារតីសកម្មជនដែលគាំទ្រគណបកប្រឆាំងដែលហ៊ាននិយាយការពិតឱ្យគេដួលទីនេះទីខោតគឺអត់ស្រួលទេគឺពិបាកខ្លាំងណាស់ពួកខ្ញុំពីបានដូចជាសັດដេតឆានចឹងគេអត់ឱ្យហ៊ោះស្រួលទេជំងឺពេញខ្លួនរហងៃនេះខ្ញុំមានជំងឺរលាយទេព្រោះសារកត់ប្របាកពេលនេះខ្ញុំមានជំងឺរមាស់ពេញខ្លួនជើងស្ពឹកដៃជើងស្ពឹកអត់ដឹងអត់រួចទេគេយកពួកខ្ញុំទៅដូចជាទៅធ្វើបាបអញ្ចឹងយុត្តិធម៌យល់ទេរឿងនេះគឺ តោះនិយាយគោលជីវិតរបស់ខ្ញុំគឺខ្ញុំបានប្រព្រឹត្តអីខុសទាំងអស់យើងខ្ញុំសូមជឿឱកាសដែលអាសីសេរីសុភមខ្ញុំខ្ញុំសូមពៀវវិញសូមអង្កាសសិទ្ធិស៊ីវិលជួយមើលខ្ញុំផងពួកអីពេលនេះខ្ញុំឈឺពួកខ្ញុំជាប់នេះជាប់ដែលរឿងអយុធធម៌បំផត់ជីវិតរបស់ខ្ញុំដែលខ្ញុំបានប្រព្រឹត្តអីអ្វីសោះ លោកម័យសុភ័ណ្ឌគឺជាយុវជនគណៈបកសង្គ្រោះជាតិប្រចាំសង្កាត់ស្វាយរលំក្រុងតាខ្មៅខេត្តកណ្ដាលអញ្ញាធិបតេយ្យរបបក្រុងភ្នំពេញបានចាប់ខ្លួនលោកកាលពីថ្ងៃទី1ខែមេសាដោយចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបរិក្រតជាតិអាននិងបទញុះញង់ឲ្យមានការរើអាងពាក់ព័ន្ធទៅនឹងការបង្ហោះសារិ៍គុណវាក់សាំងបង្ការជំងឺ Covid-19 របស់ចិន តឡាកាខេតកណ្ដាលបានកាត់ទោសលោកឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំក៏ប៉ុន្តែដំរូវឲ្យអនុវត្តទោសនៅក្នុងពន្ធនាគាររយៈពេល6ខែចំណាយឲ្យទោសដែលនៅសល់ត្រូវអនុវត្តជាសាក់ល្បងរយៈពេល2ឆ្នាំទឧទយ៉ាងណាក្តីលោកមីសផាន់អាអាងថាលោកនៅតែរក្សាស្មារតីនឹងឧត្តមគតិរបស់លោកដោយដ ாம் ដដែល នយោរដ្ឋត្រូវទទួលបន្ទុកផ្នែកខ្លល្មើសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមាសថ្លែងថាលោកសោកស្ដាយដែលការបញ្ចេញមតិរបស់សកម្មជននយោបាយរូបនេះត្រូវទទួលរងក្នុងការដាក់ទោសទណ្ឌឲ្យជាប់ពន្ធនាគារដែលកំពុងជាអ៊ីនណែនស្រាប់ធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងសិទ្ធិរបស់យុវជនរូបនេះ លោកអំសមាតទទួលជាថ្មីទៀតឲ្យតឡាកាបែងចែកឲបានច្បាស់លាស់ថាអវ័យទៅជាសេរីភាពនៃការបញ្ចេញមកទេនឹងអវ័យទៅជាបົດលម្អរដើម្បីកុំឲ្យទទួលរងនឹងការរិះគន់រឿងរំលោភសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពត៌អាស៊ីសេរីបាល់ឡូននៃងជាទីមត្រីពាក់ព័ន្ធនឹងសច្ញាតសកម្មជនបពប្រឆាំងលោកចៅវិស្នាដែលបច្ចុប្បនកំពុងជាប់ខុមនៅក្នុងពន្ធនាគារតប៉ៀង plong វិញម្ដង បន្ទាប់ពីក្រសួងបារំរំពីសុខភាពរបស់លោកចៅវាសនាជាខ្លាំងក្តីបារំរំនេះកើតមានឡើងក្រោយពេលជន់ជොបខំបានធ្លាក់ខ្លួនឈឺនៅក្នុងមន្ទីរគុំឃ្រាំងអរិយាពេទ្យជាច្រើនថ្ងៃមកហើយដោយពុំមានធនាំសង្កូវព្យាបាលនោះឡើយមន្ត្រីសង្គមស៊ីវិលនៅទយល់ថារឿងនេះគឺជាការធ្វើទុកបុកម្នេញតាមនយោបាយបាទលោកជីវតារៀបការព័ត៌មាននេះកូនស្រីលោកចៅវាសនាគឺលោកស្រីចៅរតនាប្រាប់អាស៊ីសេរីនៅព្រឹកថ្ងៃទី3តុលាថា ឪពុករបស់លោកស្រីឈ្មោះថ្មញ្ទុន្ងងបណ្ដាលឲ្យពិសារបាយមិនបានស្មារតីមិនលក់ជាងមួយសប្ដាហ៍ហើយមិនទាន់បានធូរស្បើយនៅឡើយទេលោកស្រីបញ្ជាក់ថាលោកចៅវិស្នាបានទូរស័ព្ទមកប្រាប់គ្រូពេទ្យកាលពីថ្ងៃទី28កញ្ញាឲ្យផ្ញើប្រាក់ទៅឲ្យលោកដើម្បីទិញថ្នាំលាបព្យាបាលជំងឺពីព្រោះនៅក្នុងពន្ធនាគារគ្មានថ្នាំព្យាបាលនោះទេលោកស្រីព្រួយបារម្ភខ្លាចស្ថានភាពជំងឺរបស់ឪពុកប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរ រុក្ខលោកមានវ័យកាន់តែចាស់នឹងមានជំងឺប្រចាំកាយជាច្រើនមុខទៀតអត់បានដេកហើយ គាត់ឡានគាត់មួយថ្ងៃមកចាស់ណាគាត់ខោយដែរបើកាលណាព្រួយឲ្យវៃគាត់ហ្នឹងគឺវៃសម្រាប់ឲ្យបានច្រើនហោបានច្រើនដល់ពេលគាត់ហោបានសរានគាត់បានយើងវាដូចថាវាកាន់ស្ដាប់ទៅលើងវាបរាជចិត្តបើមិនដឹងជួយគាត់តាមផ្លូវណាអញ្ចឹងណាព្រួយយើងចាំបាច់ត្រូវដឹងសົບទុកគាត់ទីមួយតាមទូរស័ព្ទផងហើយយើងអាចបានទៅជួបគាត់ទៀតវាកាន់តែឃ្លៀតកាន់តែច្រើនហើយសົບទុកគាត់យ៉ាងណាគាត់និយាយឲ្យបានអស់ទេព្រួយគាត់និយាយមកកាន់យើងវាបានតិចអញ្ចឹងណាព្រួយបន្តថែមពីនេះ ល so, ោកស្រីស្នាសោមដល់អគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃអនុញ្ញាតឲ្យជនជាប់ឃុំអាចទររស័ព្ទមកគ្រួសារមួយសប្តាហ៍ពីរដងនិងស្នើឲ្យបញ្ជូនលោកចៅវាសនាទៅឃុំខ្លួននៅពន្ធនាគារខេត្តបន្ទាយមានជ័យវិញដើម្បីងាយស្រួលដល់ក្រុមគ្រួសារជួបសួរសុខទុក្ខនិងឧបត្ថម្ភស្បៀងអាហារតាកទងនឹងបញ្ហានេះណែនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនូតសាវណ្ណាប្រាប់អាស៊ីសេរីថានៅពន្ធនាគារត្រពាំងផ្លុង ពលមានជួនជាប់ឃុំណាម្នាក់ធ្លាក់ខ្លួនឈឺធ្ងន់ដែលត្រូវបញ្ជូនទៅព្យាបាលជំងឺនៅមន្ទីរពេទ្យខាងក្រៅពន្ធនាគារនោះទេទោះជាយ៉ាងណាលោកបញ្ជាក់ថានៅក្នុងពន្ធនាគារប្រភេទជំងឺខ្លះគ្មានធនណាមព្យាបាលទេដូច្នេះជួនជាប់ឃុំត្រូវតេញធនពីខាងក្រៅមន្ទីរឃុំឃាំងដោយខ្លួនឯងចំណែកសម្ដីសូមបញ្ជូនលោកចៅវេសនាត្រឡប់ទៅពន្ធនាគារដើមវិញនោះលោកថារឿងនេះសាច់ញាតិត្រូវដាក់ពាក្យស្តារសុំទៅអគ្គនាយកដ្ឋានពន្ធនាគារ អត់តបជូនទៅអាហ្នឹងទោះតែមានការស្នើសុំជាផ្លូវការហើយបើថាគាត់កាត់ទុសហើយគេបជូនគាត់ទៅមណ្ឌលអប់រំកាយប្រាណក្នុងឯងបុគ្គលិកខេត្តគាត់ទៅជាបុគ្គលិកគុំបដិសអสอนទេក្នុងព្រៃច្បាំណាលោកចៅវាសនាគឺជាចៅសង្កាត់បោយប៉ែតជាប់ឆ្នោតកណៈប្រសង្ឃជាតិដែលមានដើមកំណើតជាខ្មែរក្រមក្នុងវ័យ57ឆ្នាំលោកគឺជាមន្ត្រីបពប្រឆាំងទី1ដែលជាប់បុគ្គលិកយូជាងគេ ដោយសារសាលាដំបងខេត្តបន្ទាយមានជ័យបានផ្តនទទួលលោកឲ្យជាប់ពន្ធនាគាររយៈពេល5ឆ្នាំក្រុមប៉តចោតប្រកានញុះញង់ឲ្យប្រើអង្ភើហឹងសាមានស្ថានទងន់ទោសពាក់ព័ន្ធនឹងរឿងចោរក្លាមមើលកម្មគកអូរតេសតវ៉ានៅក្រុងប៉ោយប៉ែតលោកបានជាប់ក្នុងពន្ធនាគារខេត្តបន្ទាយមានជ័យតាំងពីដើមឆ្នាំ2017ប៉ុន្តែនៅចុងខែវិច្ឆិកាឆ្នាំ2020អាជ្ញាធរបានបញ្ជូនលោកចៅវាសនាទៅខុំឃ្លួននៅពុកត្រពាំង plong រហូតមកដល់ពេលនេះ ចៅសង្កាត់ប៉ោយប៉ែតកណបៈសង្គ្រោះជាតិជាប់ឆ្នោតរូបនេះបានអនុវត្តទូស7.5ឆ្នាំហើយក្នុងក្របកំណត់ទូនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2022ជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត60លោកនីសុខាមានប្រសាសន៍ថាតុលាការគួរតែដោះលែងលោកចៅវាសនាឲ្យមានសេរីភាពវិញប្រុសសកម្មជនកណបៈប្រចាំរូបនេះមិនបានប្រព្រឹត្តខុសច្បាប់ដោយការចោតប្រកាន់របស់តុលាការទេលោកបញ្ជាក់ថាកន្លងទៅ លោកនឹងអង្គការសង្គមស៊ីវិលជាច្រើនស្ថាប័នបានស្នើជំរុញញុះញង់ឲ្យតុលាការពិចារណាដោះលែងជនជាប់ឃុំរូបនេះក៏ប៉ុន្តែមិនបានលទ្ធផលនោះទេនឹងអាននេះជាជឿងមួយយើងគួរ ហើយសោស្តាយដែលយើងមើលឃើញការឃុំខ្លួនទៅលើគាត់នេះហាក់បីដូចជាការដាក់កម្រិតនៃទនកម្មមួយដែលធ្វើបាបឬធ្វើទុកបុកម្នេញទៅលើរូបគាត់នឹងធ្ងន់ធ្ងរណាស់បានតែយើងមើលឃើញបន្តទៅនេះទៀតសោតយើងដឹងហើយថាគាត់ជាប់ពន្ធនាគារនឹងចិត្តដល់ពេលកំណត់ដែលត្រូវចេញហើយហើយក្នុងនីតិវិធីយើងដឹងហើយថាបើសិនជាអាចជាប់បានពន្ធនាគារលើថ្នាក់ទទួលពីធិប3នៃកម្រិតនៃការជាប់ហ្នឹងយើងអាចស្នើសុំមានការពទុបអត់ថយទោសក្នុងកម្រិតពទុបថយទោសដើម្បីឲ្យមានចាស់របស់លែងគាត់ លោកនេះសុខាបន្តថាតុលាការធ្វើបែបនេះគឺជាការអនុវត្តច្បាប់ស្តង់ដាពីរដែលខុសពីជនជាប់ឃុំមានលុយនិងមានអំណាចមួយចំនួនដែលឈឺដោយគ្នាតែអាចស្នាក់នៅព្យាបាលជំងឺនៅក្រៅគុកបានយ៉ាងងាយស្រួលនិងត្រូវបានតុលាការដោះលែងមុនពេលកំណត់ទៀតផងឧទាហរណ៍អង្គការគិតធាងដែលត្រូវបានតុលាការរីធានីភ្នំពេញផ្ដំធានាទទួលឲ្យជាប់ពន្ធនាគាររយៈពេល4ឆ្នាំ វិបដ្ឋចាត់ចែងសម្រាប់សម្រួលឲ្យប្រាប្រាសាទធានខុសច្បាប់និងសំកំណត់ពាក់ព័ន្ធករណីគ្រឿងញៀនចំនួន50គីឡូក្រាមនៅក្នុងក្លឹបកំសាន្តរបស់លោកនោះត្រូវបានសាលាឧត្តរដោះលែងកាលពីខែឧសភាកន្លងទៅការដោះលែងដោយភួទទោះដែលនៅសេសសល់នោះគឺក្រោយពីអង្គញារូបនេះជាប់ពន្ធនាគារដែលមានតៃឈ្មោះរយៈពេល2ឆ្នាំពីព្រោះលោកត្រូវបានអនុញ្ញាតឲ្យរសនៅក្នុងបន្ទប់ VIP នៅមន្ទីរពេទ្យរុស្ស៊ីជាប់រហូតមក លោកកិត្តិធាងគឺជាបងប្រុសបងកាយរបស់អុកញ៉ាកិត្តិមេនដែលស្និទ្ធជាមួយក្រុមគ្រួសាររបស់លោកនាយ وق រដ្ឋមន្ត្រីហ៊ុនសែនចម្ពោះលោកចៅវាសនាវិញក៏ឡងទៅមេធាវីរបស់លោកបានប្តឹងទៅសាលាឧទ្ធរណ៍និងតុលាការកំពូលប្រឆាំងនឹងសេចក្តីសម្រេចរបស់តុលាការថ្នាក់ក្រោមជាបន្តបន្ទាប់ប៉ុន្តែមិនទទួលបានលទ្ធផលដោយការរំពឹងទុកនោះទេខ្ញុំជីវិតាអាស៊ីសេរី បលននានិងប្រិមម្នាក់ស្ដាប់ជាទីម ंत्री មន្ត្រីសិទ្ធិមនុស្សនិងសហជីពស្នាអរអញ្ញាធិសិសើបង្កេតដោយអៃគ្រីតលើប៊ុនល្បែងអនឡាញដែលបង្ខំឲ្យបុគ្គលិកធ្វើការទាំងផ្ទុះ real dal នៃជំងឺកូវីដ19ពៀសពេញកាស៊ីណូសារនេះធ្វើឡើងក្រោយពីប៊ុនល្បែងស៊ីសងអនឡាញមួយកលែងរបស់តការ៉ាចិនឈ្មោះ The Century នៅក្នុងខេត្តព្រះសីហនុផ្ទុះករណីឆ្លងជំងឺកូវីដ19ដែលឆ្លងដល់បុគ្គលជាង400នាក់និងស្លាប់ម្នាក់ បានលោកណានិងបានស្ដាប់សេចក្តីរីការពឹកស្ដាប់ជំនាញរឿងនេះនេះពេលបន្តិចទៀតបានលោកណានិងជាទីមេត្រីក្នុងព័ត៌មានដដែលមួយទៀតមន្ត្រីសង្គមស៊ីវិលសង្ឃឹមថាទីឡាការកំពូលនឹងផ្ដំទៅទោសមេធាវីដែលប៉ុនប៉ងសោកប័ណ្ណចក្រមតាមតំនូនទោសដើម្បីធ្វើជាគំរូនឹងកម្អូយកើតមានអង្គភើពុករលួយនៅក្នុងរិះគលនៃប្រព័ន្ធយុតិធធម៌តទៅទៀត ការលើកឡើងនេះគឺក្រោយពេលដែលតុលាការកំពូលបានប្រកាសសាក្រមលើមេធាវីម្នាក់នៅថ្ងៃទី13ខែតុលាឆ្នាំនេះនៅក្នុងបົດពនប៉ងសោកច្រាក្រមកាលពីឆ្នាំ2016បានលោកជាតិជំនាញពីរដ្ឋធានី Washington រាយការណ៍ព័ត៌មាននេះសង្គមស៊ីវិលមិនចង់ឃើញមន្ត្រីតុលាការកាត់ក្តីសំណុំរឿងមេធាវីឈ្មោះពេជ្ររតនាក្នុងបົດលម្អើពនប៉ងសោកបញ្ច័យក្រមដោយមានការលំអៀងឬការយុយកលគ្នានោះទេ។ យុរងទៅទើបទៅផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសម្អាតសង្កេតឃើញថាការសម្ដែងក្តីលើលោកមេធាវីពេជ្ររតនាហាក់នៅស្រាលបើធៀបនឹងករណីជាប់ប្រកັນសុបបានស្តៀងគ្នាទៅនឹងមន្ត្រីសិទ្ធិមនុស្សនៃអង្គការអត់65អ្នកគំឡងមកលោកចង់ឲ្យតុលាការសម្ដែងក្តីករណីមេធាវីពេជ្ររតនាដោយពន់ពងសុបបញ្ច័យក្រមតាមទងន់ទោសដើម្បីជាវិងការបះពាល់នឹងការរិះគន់ដល់ប្រព័ន្ធតុលាការ ការសម្បាចក្តីត្រូវគិន្និទទៅលោកខេតអងច្បាប់ហើយបើសិនជាមានផាសាងគ្រប់គ្រាន់អានឹងត្រូវតែសម្បាចក្តីឲ្យបានត្រឹមត្រូវនៅក្នុងការសម្បានានាបាត់ទាទូការលើកឡើងនេះក្រោយពេលដែលតឡាការកំពូលកាលពីថ្ងៃទី1ខែតុលាបានបើកសវនាការស umn ុំរឿងមេធាវីពេជ្ររតនាដែលពនប៉ងសោកបញ្ច័យក្រុមកាលពីឆ្នាំ2016ប្រព័ន្ធគោសនាក្នុងស្រុក បានចុះផ្សាយថាតំណែងមហាអាយកាគឺលោកចន្ទរារៈស្មីបានស្នើសុំឲ្យចៅក្រមនំកលការចុះប្រកាសរបស់សាលានំបងរាជនីភ្នំពេញនិងសារិកាសាលាឧត្តរទុកជាបានការដោយកាត់ទោសមេតាវីឈ្មោះប៉ិចរតនាឲ្យជាប់ពន្ធនាគារ5ឆ្នាំតែអនុវត្តទោស2ឆ្នាំឲ្យទោសនៅសល់ត្រូវព្យួរប៉ុន្តែប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកនិននុនមិនតនសម្រេចយ៉ាងណាទេដោយលោកលើកពេលប្រកាសសារិកានៅថ្ងៃទី13ខែតុលាខាងមុខ មេធាវីពេជ្ររតនាដែលមានអត្តលេខ346ត្រូវបានអង្គភាពប្រជាឆាំងអង្គភាពពររលួយចាប់ខ្លួនការពីចំខែឧសភាឆ្នាំ2016នៅពហុកីឡាឋានជាតិអូឡ িম্প ិកក្នុងពេលដែលលោកដាវចេញពីសាលាដំបូងរាជធានីភ្នំពេញទៅកន្លែងផ្ញើរថយន្តមន្ត្រីអង្គភាពប្រជាឆាំងអង្គភាពពររលួយលោកកែវនៀតមូនីបានចោទថាមេធាវីពេជ្ររតនាបង្ខំឲ្យកូនក្តីត្រៀមលុយយ៉ាងតិច10,000ដុល្លារដើម្បីសូកប៉ាន់ចៅក្រមគឺលោកជួនសុរាស៊ី និងប្រតិចអាជ្ញារងលោកស៊ិនវិរៈដើម្បីបានណក្រៅឃុំហើយប្រសិនបានមន្ត្រីតុលាការទាំងពីរនាក់មិនព្រមទទួលក៏ត្រូវប្រកុលឲ្យដែរដល់ចាត់ទុកជាសគុនចំណែកលោកខ្លួនឯងបានទៀមទាសេវាការពីក្តីចំនួន2000ដុល្លារពីកូនក្តីក្រោយមកទៅកូនក្តីរបស់លោកឈ្មោះសាងសារីបានប្តឹងមេធាវីរូបនេះទៅអង្គភាពប្រចាំអង្គភាពពរលួយក្នុងសាវនាការនៅសាលាដំបូងរាជធានីភ្នំពេញកាលពីខែធ្នូឆ្នាំ2016មេធាវីពេជ្ររតនាបដិសេធរឿងលុយសំណងនេះ មេធាវីរូបនេះអះអាងថាលោកអាណិតកូនក្តីនឹងខ្លាចត្រូវតុលាការខំខ្លួនទើបលោកប្រាប់ឲ្យត្រៀមប្រាស់ដើម្បីដាក់ដំកល់តាមនីតិវិធីប៉ុន្តែលោកស្រីសាងសេរីអះអាងថាមេធាវីពេជ្ររតនាមិនបាននិយាយពីការដំកល់លុយឲ្យកូនក្តីបាននៅក្រៅខុំនោះទេពាក់ព័ន្ធនឹងការស៊ើបអង្កេតក្រមនេះអ្នកធ្វើការក្នុងវិស័យយុតិធធននឹងតុលាការសង្ស័យថាករណីខ្លះជើកក្រមជាអ្នកเตรียมទីឲ្យមានការស៊ើប pannt តាមរយៈមេធាវីប្រធានការិយាល័យក្រមអ្នកច្បាប់ នឹងទីប្រឹក្សាអមរិនលោកមេធាវីសុខសម្អឿនមានប្រសាសថាមេធាវីមានសិទ្ធិទទួលសេវាផ្នែកច្បាប់ពីគូនក្តីដូច្នេះចៅក្រមអាចប្រើវិធីសាស្ត្រទទួលសំណូកបន្តពីមេធាវីប៉ុន្តែករណីសំណុំរឿងមេធាវីពេជ្ររតនានេះលោកមេធាវីសុខសម្អឿនមិនដឹងជាលក្ខណនោះទេ តាមយើងប្រហែលជាកូនក្ដីប្រដឹងប្រហែលជាឧបធាកូនក្ដីអញ្ចឹងណាក្រៅកូនក្ដីថាត្រូវការប៉ណែអញ្ចឹងទៅកូនក្ដីគេពេញចិត្តគេប្រដឹងទៅអី ASU ទៅវាអាចអញ្ចឹងតែរឿងហ្នឹងខ្ញុំអត់ដឹងថាលំអិតយ៉ាងម៉េចដែរអត់ដឹងដែរតាមពិតបើសិនជា ASU គាត់ធ្វើដោយព្រមត្រូវគាត់គំដែលថាធ្វើយូរយូរអត់ធ្វើមួយអញ្ចឹងណាអាហ្នឹងអត់អាចបង្ហាញឲ្យយល់ទេគាត់ធ្វើដោយភ្លៀងរលឹមអញ្ចឹងប្រហែលជាង10ឆ្នាំមកនេះ អ <ted> ង្គ <coughs> ភ <flowing> ិបាលប <coughs>, uh, ្រជាងអំព <tuh> -tos> <tosSure> ើបុក្រលួយបានចាប់មន្ត្រីប្រព្រឹត្តបទល្មើសបុក្រលួយក្នុងវិជាជីវៈមិនសូវចរានទេដូចជាប្រធានរាជអាជ្ញាខេត្តពោធិ៍សាត់មានលោកតុបច័ន្ទសរិយវុឌ្ឍចៅក្រមសាលាដំបងខេត្តកណ្ដាល២នាក់លោកហ៊ួតហៀងនិងអ្នកស្រីឃួងច័ន្ទភੂអតីតប្រធានមន្ទីរប្រជាងក្រឹងញៀនលោកមឹកដារ៉ាអតីតប្រធានសាលាដំបងរាជធានីភ្នំពេញលោកអាំងម៉ាលទីជាដើមជាមួយគ្នានេះប្រព័ន្ធយុត្តិធម៌នៅកម្ពុជាក៏រងការរិះគន់ថាមិនទាន់មានភាពល្អប្រសើរដែរអង្គការគម្រោងយុត្តិធម៌ពិភពលោក បានត Ạ ប្រទេសកម្ពុជាក្នុងចំណាប់ធ្នាក់ប្រទេសដែលរំលប់ច្បាប់ជាងគេបំផុតក្នុងឆ្នាំ2020ដោយឲ្យកម្ពុជាឈរជាប់បាតរាងនៅលេខរៀងទី127ក្នុងចំណោមប្រទេស128នៅលើពិភពលោកខ្ញុំបាទជាចំណានឧស្សាហ៍ស៊ីសរីពិរដ្ឋនីវ៉ាស៊ីនតោនបាទលោកលាននាងប្រិមម្នាក់ស្ដាប់ជាទីមេត្រី តើត້ອງតម្រូវការព្យាករណ៍អំពីទឹកចំនួនវិញក្រសួងធនធានទឹកប្រកាសប្រាប់អឲ្យពលរដ្ឋដែលរស់នៅអមស្ទឹងសែននៅក្នុងខេត្តព្រះវិហារនិងខេត្តកំពង់ធំអឲ្យប្រុងប្រយ័ត្នខ្ពស់ចំពោះលទ្ធភាពនៃគ្រោះទឹកចំនួនដែលបណ្ដាលមកពីទឹកភ្លៀងក្រសួងធនធានទឹកនិងអូតូនិយមជួនដំណឹងថាកម្ពុជាកំពុងបន្តទទួលរងនៅឥទ្ធិពលនៃចលងសម្ពាធទាបបន្ទានិងខ្យល់មូសុងនៃរដូវមិញជុំដែលធ្វើឲ្យកម្ពុជាបន្តមានភ្លៀងធ្លាក់ជាបន្តបន្ត សិកらいជួរនំងរបស់ក្រសួងធនធានទឹកចេញផ្សាយការប្រតិថ្ងៃអាទិត្យទី3ខែតុលាឆ្នាំនេះបន្តថាតឹងនឹងបន្តហូតលក្ខពីស្ទងសាននៅក្នុងខេត្តព្រះវិហារទៅខេត្តកំពង់ធំដោយសារចំនួនទឹកភ្លៀងនេះនៅខេត្តបន្ទាយមានជ័យនៅវិញដំណាំស្រូវរបស់កសិករជាច្រើនគ្រោះសាក៏រងនៅផលខូចខាតដោយសារតែចំនួនទឹកភ្លៀងដែរមន្ត្រីសង្គមសិវិលថាដើម្បីជួយដល់កសិកររដ្ឋាភិបាលគួរតែផ្តល់ពូចស្រូវ ប្រាក់កំជៃដែលមានការប្រាក់ទៀតដើម្បីឲ្យពួកគាត់ធ្វើដាំຕົនដាំដុះនៅពេលទឹកស្រោច លោកណានិងប្រិមមនៈស្ដាប់ជាទីមេត្រីលោកណានិងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទក្នុងព័ត៌មានដាច់ដライតមួយទៀតក្រមក្រសួងសកម្មជនដែរកំពុងជាប់គុំក្នុងពន្ធនាគារសោកសំរែងនៅក្នុងឱកាសបົນកັນបົນនឹងភ្ញុំបណ្ណដែលសាស្ត្រតែពួកគាត់មិនបានជួបជុំគ្នាដោយក្រមក្រសួងរបស់ពលរដ្ឋទូតទៅនោះទេ ពួកគាត់ថារបបដឹកនាំបច្ចុប្បន្នគឺជាអ្នកពង្រត់បង្រាស់គ្រួសាររបស់ពួកគាត់តាមរយៈការចាប់ខ្លួនដាក់ពន្ធនាគារដោយយុត្តិធម៌ក៏ប៉ុន្តែដំណាំងបកកណ្ដាលអំណាចឆ្លើយតបថានេះគ្រាន់តែជាមនុស្សចេតនាដែលមិនស្របតាមទស្សនវិជ្ជាច្បាប់នោះទេពិធីប onn កណ្ដាលនឹងខ្ញុំបិណ្ឌឆ្នាំនេះมันខុសពីឆ្នាំមុននោះទេ គឺជាពេលលាដល់សោកសៅសម្រាប់ក្រុមគ្រួសាររបស់សកម្មជនបពប្រឆាំងនិងសកម្មជនបរដ្ឋឋានដែលកំពុងជាប់គុំនៅក្នុងពន្ធនាគារដល់អយុធធរខពីពរ៉ាតូទៅដែលមានឱកាសជួបជុំគ្នាស្ថានភាពរបស់ពួកគាត់ពេលនេះគឺប្រពន្ធប្រត់ប្តីស្វាមីប្រត់ភរិយាជីដូនប្រត់ចាស់ជីដាម ប្រពន្ធរបស់មន្ត្រីបព្វប្រឆាំងលូកាគំភៀគឺលោកស្រីព្រំចន្ទថាថ្លែងថាបណ្ឌភិជុំបិនសម្រាប់គ្រួសារលោកស្រីក្នុងឆ្នាំនេះមានភាពស្អះកកកនិងសោកសង្រេងជាខ្លាំងពីព្រោះអាញាធរបានចាប់ទាំងប្តីនិងកូនលោកស្រីយកទៅដាក់ពន្ធនាគារដល់អយុធធម៌ លោកស្រីរៀបរាប់ដោយសំឡេងយំស្រឹកស្រួលថាលោកស្រីបានឆ្លៀតទៅវត្តធ្វើបុណ្យជាមួយចាស់ៗនៅស្រុកកំណើនៅក្នុងខេត្តតាកែវនឹងឡើងមកភ្នំពេញវិញដើម្បីរៀបចំមហោបាហារឆ្ងាញ់ឆ្ងាញ់សម្រាប់ប្តីនិងកូននៅក្នុងពុនតនគាលោកស្រីបួងសួងសុំឲ្យប្តីនិងកូនឆាប់ទទួលបានស្រ័យភៀបដើម្បីវិលមកជួបជុំគ្រួសារវិញខ្ញុំបានត្រៀមទុកឲ្យមហោបាហារសប្បាយជួបប្តីតកូនរបស់ខ្ញុំគាត់គាត់ជួយទឹកពិសមណាអញ្ចឹងខ្ញុំទៅយកទៅឲ្យគាត់ដឹកពេលជុំថត ព្រ niu មានតេកាបំស្រន់សោកឲ្យពួកគាត់សុខសប្បាយហើយនឹងមានសុខភាពល្អហើយក៏ចាប់បានមកជួបជុំជាមួយម្ដាយនិងប្រពន្ធវិញអាជ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនលោកកកកំភាសមាជិកក្រុមប្រឹក្សារដ្ឋាភិបាលភ្នំពេញនៃគណៈបកសង្គ្រោះជាតិកាលពីចុងខែឧសភាឆ្នាំ2020កន្លងតើ ក្រៅមកនៅចុងខែមិថុនាឆ្នាំ2021អាជ្ញាធរបានចាប់ខ្លួនកូនប្រុសរបស់លោកម្នាក់ទៀតគឺយុវជនកាក់សវណ្ណឆៃដែលជាអនិច្ចជននឹងមានជំងឺខ្សោយសតិបញ្ញាឬអូទីសឹមឪពុកត្រូវបានចាត់បង្កាននឹងផ្ដន់ធ្ងន់ពីបတ်ផ្ដាំគំនិតនៅក្នុងភូមិប្រមាតនឹងញុះញង់ឲ្យប្រព្រឹត្តបដិក្រិតជាអាចរីឯកូនប្រុសត្រូវបានចាត់បង្កានពីបတ်ញុះញង់ឲ្យមានភាពវឹកវរធុនធ្ងរដល់សន្តិសុខសង្គមនឹងជាប្រមាថឋានដឹកនាំរដ្ឋាភិបាល លោកស្រីព្រំចន្ទាចតុកោណីនេះថាគឺជាការពង្រាត់បងដារគ្រួសាររបស់លោកស្រីហើយលោកស្រីមានចំណឿថាក្រុមជនដែលធ្វើបាបគ្រួសារលោកស្រីនឹងមានកម្មពីវិរិធ្លាក់លើគ្រួសាររបស់ពួកគេវិញនៅថ្ងៃຫນ້າមួយបើសិនជាគាត់ចេះមានមនុស្សវិចេតនានឹងចេះគិតពិចារណាឲ្យខ្ពស់ជាងម្ល៉េះគាត់នឹងមិនអាចពង្រាត់បងដារគ្រួសារខ្ញុំបានទេអញ្ចឹងពួកខ្ញុំគំនិតវិភៈមគលគាត់មានគំនិតអង្គុលខ្ញុំជឿថាថ្ងៃຫນ້າមួយនឹងជួបប៉ះលោកគ្រួសារគាត់ទៅមិនខានទេរីឯគ្រួសាររបស់សកម្មជនប បុកាត់ក៏ជួបនៅស្ថានភាពស្រដៀងគ្នានេះដែរប្រពន្ធរបស់អ្នកការីបាប្រធានលោកថនរដ្ឋាគឺលោកស្រីប៉ារិយស្មីថ្លែងដោយសម្ដីអ៊ូលដាំកោថាលោកស្រីអ្នករលឹកប្តីជាខ្លាំងនៅក្នុងពិធីបុណ្យទៀនម្ដងម្ដងជាពិសេសហណិតកូនដែរកំព្រៀអពុកតាំងពីអាយុ6ខែលោកស្រីបញ្ជាក់ថាបွန်ប្រជុំបွန်ឆ្នាំនេះលោកស្រីបានត្រឹមតែញាំមហូបអាហារនិងលួចកាក់បន្តិចបន្តួចដល់ប្តីនៅក្នុងពន្ធនីកាតែប៉ុណ្ណោះ ២ឆ្នាំហ្នឹងគឺខ្ញុំតែផ្នែករហូតហ្នឹងបងដោយសារតែបនទៀនម្ដងៗយើងធ្វើបនអីត្រូវជុំគ្នាដើរលេងអីជុំគ្នាតែ២ឆ្នាំហ្នឹងខ្ញុំអត់បាននៅជុំកពុសាទេហើយកូនខ្ញុំក៏ត្រូវកំព្រីឪពុកឃាតឆ្នោតពីឪពុកអត់បានខេមមុខឪពុកអត់បានមានភេបបកដៅពីឪពុកហីបង លោកស្រីប៉ាត់រស្មីចោទសួរថាតាហាត់វៃបានជាក្រុមអ្នកដឹងនាំបច្ចុប្បន្នចេះស្លាញ់គ្រួសាររបស់ពួកគេក៏ប៉ុន្តែបាយចម្ើបំផ្លាញសេចក្តីសុខរបស់គ្រួសារលោកស្រីទៅវិញលោកស្រីនៅតែអះអាងថាប្តីលោកស្រីមិនបានប្រព្រឹត្តបល្មើសដោយការចោទប្រកាន់នោះទេដូចជាអាញាធិបតេគាត់តែដោះលែងគាត់ឲ្យមានស្រីភៀបឡើងវិញដើម្បីកុំឲ្យមានបាបកម្មទៅថ្ងៃមុខ យើងដឹងហើយថាពុទ្ធសាសនាយើងអ្នកណែដល់ប្រឹកអំពើអាក្រក់នឹងទទួលផលកម្មគ្រាន់ថាយូរហើយនឹងឆាប់ទៅប៉ុណ្្នឹងបងហើយខ្ញុំជឿជាក់ថាអ្នកដែលពរព័តព្រះគ្រូសាសនាខ្ញុំអ្នកបំផ្លាញក្តីសុខគ្រូសាសនាខ្ញុំនឹងទទួលបាបកម្មនៅថ្ងៃណាមួយចាក់ជាំខានតលាការក្រុមភ្នំពេញបានផ្ដំទីតូនលោកថនរដ្ឋាឲ្យជាប់ពន្ធនាគាររយៈពេល20ខែពីបាត់ញុះញងហើយថ្មីថ្មីនេះតលាការបានបន្ថែមបទចោតមួយទៀតទៅលើរុកលោក គឺបាត់រੂមកំណត់ក្បត់ដែលប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់ទៅ10ឆ្នាំតាមតងនឹងភាពសោកសៅរបស់ក្រុមគ្រូសាសកម្មជនដែលកំពុងជាប់ឃុំនេះមន្ត្រីជាន់ខ្ពស់នឹងចំណោមពាក្យបកកํานានអាចលោកសុកអៃសានថ្លែងថាវាជារឿងមโนសេចក្តីតនារបស់បុគ្គលរីឯរឿងកម្មពីវិរិយវិញនោះលោកយល់ថាជាជំនឿផ្ទាល់ខ្លួនហើយមន្ត្រីនឹងទស្សនៈភាពច្បាប់នោះទេ តើលោកនេះមិនមែនរឿងកម្មពីឬកម្មផលទេវាអ្នកណាប្រព្រឹត្តខុសច្បាប់អ្នកនោះត្រូវជាប់គុកអ្នកនោះត្រូវជាពីន័យអ្នកនោះត្រូវជាចាប់អញ្ចឹងគឺគាត់យល់ច្រឡំហើយរឿងកម្មផលទោះជាយ៉ាងណាមន្ត្រីសិទ្ធិមនុស្សនៅតែមើលឃើញថាចំណាត់ការលើកសកម្មជូននយោបាយក្នុងក្រមអ្នកការពារបរិធានកន្លងមកមិនមែនដោយសារតែពួកគេបានប្រព្រឹត្តបន្លំមើលនោះទេក៏ប៉ុន្តែដោយសារទំនោសនយោបាយណែនាំពាក្យសមាគមកាពីសិទ្ធិមនុស្សអាត់ហ លោកសង្កេតករណីថ្លែងថាក្រុមអង្គការជាតិនិងអន្តរជាតិនៅតែរក្សាចំហរដដាលគឺទាមទារអញ្ញាធិបតេយ្យដោះលែងក្រុមសកម្មជនដែលកំពុងជាប់ឃុំនៅក្នុងសំណុំរឿងនយោបាយទាំងអស់នោះវិញក្រៅពីនេះលោកស្នាដល់មន្ត្រីអនុវត្តច្បាប់ឲ្យពិចារណាគ្រប់ទិដ្ឋភាពដែលក្នុងនោះក៏រួមមានទាំងរឿងមនុស្សធម៌ផងដែរដើម្បីជៀសវាងការសម្រេចចាត់នាមួយដែលបង្កើតនឹងការឈ្លੀចាប់សម្រាប់ពលរដ្ឋនិងពង្រាត់បង្រ្កាសគ្រួសាររបស់ពលរដ្ឋ ក <coughs> <coughs> ៏សង្គមសីវិលនឹងក៏យល់មានការអាណិតអាសូរទៅដល់អ្នកទាំងអស់នោះដែលពួកគាត់ទទួលរងនៅភាពអយុត្តិធម៌ទៅហើយហើយទទួលការបែកបាក់ក្រុមគ្រួសារជាទៀតអញ្ចឹងភាគីនៃអ្នកដណ្ដើមនយោបាយទាំងអស់គូត້ອງកិត្តពិចារណាហើយបញ្ឈប់នៅការធ្វើទុកបុកម្នេញគ្នាដើម្បីរឿងចងឈ្នះចងចាញ់ដោយមិនខ្វល់ពីភាពឈឺចាក់របស់ភាគីណាមួយក្នុងរយៈពេលជាង2ឆ្នាំចុងក្រោយនេះរបបលោកហ៊ុនសែន បានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សសកម្មជនប្រតិឋាននិងសកម្មជនសង្គមដាក់ពន្ធនាគារសរុបចិត្ត9សំណាក់ហើយភេច្រើនអាញាធរចាត់បកកណ្ដ្នាក់ទាំងនោះពីបតរួមកំណត់ក្បត់បតញុះញង់និងបតប្រមាថឋានដឹកនាំរដ្ឋថាភិบาลក៏ប៉ុន្តែអាញាធរបានប្រាជ្ញចៃនៅក្នុងការបង្ហាញផ្ោះតាំងរឿងមមដើម្បីបញ្ជាក់ពីទូកំហុសរបស់ពួកគេ ការនៃខ្លះទៀតអាញាធូលខ្លួនឯងទៅវិញទេដែលជាអ្នករំលោភបំពានច្បាប់ដោយជិការឆ្លប់យោការនៅក្នុងកិច្ចសន្តិនីយឯកជនរបស់ពលរដ្ឋតាមអង្គើចិត្តការចាប់ខ្លួនមនុស្សដោយមិនបង្ហាញដីការឬព័ត៌មានដល់ក្រុមក្រសាសរបស់ពួកគេព្រមទាំងការមិនគោរពតាមគោលការណ៍នៃវិមតិសងសាយនិងសិទ្ធិទទួលបានស াব នាកាប្រកបដោយយុត្តិធម៌របស់ជនជាប់ចោតជាដើមដោយសារតែអង្គើអយុធធម៌ផ្ទូនផ្ទូនគ្នាបែបនេះហើយ ទិពក្រុមក្រោសារបស់សកម្មជនដែរកំពុងជាប់គុំមួយចំនួននាំគ្នាចេញតវ៉ាជាប្រចាំដើម្បីទាមទារស្វែងរកយុត្តិធម៌ដោយខ្លួនឯងតំណាងក្រុមសត្រីថ្ងៃសុខលោកស្រីព្រំចន្ទាបញ្ជាក់ថាលោកស្រីនិងក្រុមក្រោសាសកម្មជនដទៃទៀតនឹងប្រមូលផ្តុំគ្នាតវ៉ាដាក់ញត្តិតាមស្ថាប័ននានានិងស្ថានទូតសំខាន់ៗជាបន្តទៀតនៅក្រៅពិធីប៉ុនប្រជុំបិណ្ឌលោកស្រីសង្កត់ធ្ងន់ថាទោះជាមានភាពសោកសៅនៅក្នុងចិត្តនេះយ៉ាងណាក៏ដោយ ក៏លោកស្រីនិងសកម្មជនដទៃទៀតបានតាំងចិត្តរួចហើយថាត្រូវតែរឹងមាំដើម្បីស្វែងរកយុត្តិធម៌ពិតប្រាកដជូនក្រុមគ្រួសារ បានលោករនីងប្រិមមនៈស្ដាប់ជាទីមេត្រី២ខែព្រះសិញ្ញណូនោះវិញមន្ត្រីសិទ្ធិមនុស្សក្នុងសហជីពស្នើឲ្យអាញាធិបទស៊ើបអង្កេតដោយឯករាជលើបွန်លបាយអនឡាញមួយកឡែងដែលបង្ខំឲ្យបុគ្គលិកធ្វើការទាំងភទុះរៀលដាល់នៃជំងឺ Covid-19 ពេញកាស៊ីណូ សារនេះធ្វើឡើងក្រោយបំលបាយស៊ីសងអនឡាញមួយកាលែងរបស់តកាចិនឈ្មោះ The Century នៅខេតព្រះសែនោះបានផ្ទុះករណីឆ្លងនៃជំងឺ Covid-19 ដែលឆ្លងដល់បុគ្គលិកជាង400នាក់និងស្លាប់ម្នាក់បាទលោកមួងណារ៉េតទីក្រុង Washington មានសេចក្តីរាយការណ៍មួយទៀតជុំវិញពព័រមេនីមន្ត្រីសិទ្ធិមនុស្សនឹងតំណាងសហជីព ដាក់ការសង្ស័យទៅលើអាជីវកម្មប он លបែងស៊ីសងអនឡាញដែលនៅតែអាចបើកដំណើរការបានបើទោះបីជារដ្ឋាភិបាលបានប្រកាសឲ្យបិទទម្រងអាជីវកម្មទាំងនេះតាំងតែពីឆ្នាំ2019បើតាមសារាចរណែនាំដែលចុះហត្ថលេខាដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី17ខែសីហាឆ្នាំ2019រដ្ឋាភិបាលត្រូវបញ្ឈប់ការផ្តល់គោលការណ៍និងអាជ្ញាប័ណ្ណអនុញ្ញាតឲ្យប្រកបអាជីវកម្មលបែងភ្នាល់តាមម៉ាស៊ីនអេເລັກត្រូនិក តាមអិនធឺណិតអនឡាញក្នុងនឹងនៅក្រៅប្រទេសនៅប្រទេសកម្ពុជាចាប់ពីថ្ងៃចុះហត្ថលេខានោះតទៅបន្ថែមលឺសារាចរណែនាំនេះក្រោយការឆ្លងរាលដាលនៃជំងឺ Covid-19 ពីដើមឆ្នាំ2020មកប ான் ល្បែងកាស៊ីណូជាច្រើនត្រូវបានបញ្ជាឲ្យផ្អាកដំណើរការក៏ប៉ុន្តែបុគ្គលិកនៅប ான் ល្បែងស៊ីសងតាមអនឡាញ The Century នេះ អាងថបានលបែងស៊ីសងរបស់ថាកាយចិននេះមិនដែលផ្អាកដំណើរការម្ដងណាទេនៅក្នុងរយៈពេលជាង5ឆ្នាំចុងក្រោយនេះជាងនេះទៅទៀតជាង2ឆ្នាំចុងក្រោយនេះពលគឺតាំងតែពីរដ្ឋភិបាលចេញសារាចរណែនាំឲ្យបិទបនលបែងស៊ីសងអនឡាញ Casino The Century នៅតែអាចបាកដំណើរការធម្មតាថែមទាំងបងខាំងបុគ្គលិកមិនឲ្យចេញទៅក្រៅនៅក្នុងរយៈពេលនេះទៀតផង ដំណឹងរបស់កលឹកម្នាក់បានបងខុសសារវីដេអូផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook ឈ្មោះដួងច័ន្ទស្រីពើកាលពីថ្ងៃទី30ខែកញ្ញារៀបរាប់ទាំងទឹកភ្នែកអំពីការដែលត្រូវនឹងជាប់កាំងនៅក្នុងបွန်លបែងមិនអាចចេញទៅក្រៅបានសម្បីតែទៅជួបឧបករណ៍មមាយអស់រយៈពេលជាង2ឆ្នាំមកហើយនេះស្ត្រីរូបនេះបានថែមទៀតថាអ្វីដែលគួរឲ្យឈឺចាប់ជាងនេះនោះគឺភៀបខ្វះការយកចិត្តទុកដាក់ពីថៅកែកាស៊ីណូនិងអាညာធោសុខាវិបាលពេលដែលពួកគាត់ធ្លាក់ខ្លួនឈឺដោយជំងឺ COVID-19 ពួកខ្ញុំ2ឆ្នាំហើយនេះពួកខ្ញុំមិនអាយទៅទៅគ្រួសារខ្ញុំបានຕົកមិនដາຍបងប្អូនសាច់ញាតិខ្ញុំមិនដាក់ឃើញមុខពួកគាត់អត់ខ្ញុំមិនដាក់ឃើញទេឲ្យពួកឯង2ឆ្នាំនេះខ្ញុំមិនដាក់បានចេញទៅក្រៅខ្ញុំធ្វើតាមអវ័យដែលក្រុមហ៊ុនបានប្រាប់ពួកខ្ញុំហើយចុះក្រោយពេលពួកខ្ញុំកាត់កូនភ្លឹតអត់មានពេទ្យប្រចាំការនៅហ្នឹងហើយដល់មានអ្នកស្លាប់ទៀតគ្មានអ្នកអើពើតើរឿងហ្នឹងវាយ៉ាងម៉េច មន្ត្រីស្របសម្រួលសមាគមអាចហកប្រចាំនៅខេត្តប្រស័យអនុន្នអ្នកស្រីជីបសុធិរីកង្វឹងឆ្ងល់ដែលថាហេតុដោយមាឌិចបានជាបនលបែងស៊ីសងអនឡាញនេះនៅថាអាចបើកដំណើរការបានបើទោះបីជារដ្ឋាភិបាលឲ្យបិទយូរហើយម្យ៉ាងទៀតអ្នកស្រីឆ្ងល់ដែរថាតំបន់កាស៊ីណូ The Century នេះស្ថិតនៅក្នុងតំបន់ក្រហមទៅទៀតក៏ប៉ុន្តែហេតុដោយមាឌិចក៏នៅតែអាចបើកដំណើរការបានរហូតមក នៅស្រីថាការបើកបន់របែងស៊ីសងអនឡាញគឺជាការបំពេញសារាចរណែនាំរបស់រដ្ឋាភិបាលមួយទៅហើយចុះបបមានការបញ្ខំបុគ្គលិកដោយការអាះអាងរបស់បុគ្គលិកទៅទៀតនោះវារិតតែជាការបំពេញមួយចំណទៀតទៅហើយនេះនៅមិនទាន់ក៏ដល់ការបំពេញច្បាប់ស្តីពីវិធានការទប់ស្កាត់ការឆ្លងរីរាលដាលនៃជំងឺកូវីដ19នោះផងព្រោះក្រោយបុគ្គលិកឆ្លងជំងឺកូវីដ19រាប់រយអ្នកទៅហើយកាស៊ីណូនេះនៅតែឲ្យបុគ្គលិកបន្តធ្វើការតទៅទៀត អ្នកស្រីស្នើឲ្យអាជ្ញាធរស៊ើបអង្កេតករណីនេះឲ្យបានស៊ីជម្រៅនិងចាប់ជនដែលប្រព្រឹត្តល្មើសនិងអ្នកពាក់ព័ន្ធទាំងអស់ឲ្យទទួលទោសនៅចំពោះមុខច្បាប់ខ្ញុំគណនោមថាអាចបាត់បង់អាជ្ញាធរហ្នឹងនឹងតាមសិខាខ្សែក្រៀវអំពីរៀងនេះពោលសមត្ថកិច្ចហើយនឹងអាជ្ញាធរលោកមានចិត្តត្រគ្រប់ត្រក្នុងការចោះទៅសិខាខ្សែក្រៀវនៅតាមការស៊ីណូដែលកាន់ទីនេះពោលមានការបញ្ខំឲ្យអគ្លឹករបស់ខ្លួនបន្តធ្វើសកម្មភាពនេះតទៅទៀត ម <Gã> ្ចាស់អាមេរិកដែរគាត់មានការចិត្តនៅមីរ៉ូសេ19 មន្ត្រីសហជីពក៏ងើងឆ្ងល់អំពីការបੰដាច់បੰដាយឲ្យបオンល្បែងស៊ីសងអនឡាញនេះបើកដំណើរការបាននៅក្បែរច្រមោះអភិបាលខេត្តទួបបំពេញបំរាមរបស់រដ្ឋាភិបាលប្រធានសហព័ន្ធសហជីពវិស័យទេសចរណ៍និងសេវាកម្មកម្ពុជាលោកមុំរិទ្ធីថាខាងបុគ្គលិកកាស៊ីណូបានប្រាប់លោកថាអ្នកគ្រប់គ្រងកាស៊ីណូនេះដឹងខ្លួនថាបើកអាជីវកម្មនេះខុសច្បាប់ដែរក៏ប៉ុន្តែនៅតែបើកទាំងបំពេញនិងអាចជិច្ចរួចពីសំណាញ់ច្បាប់បានរហូតព្រោះថាកាយដូចជាបានដឹងមុនជារហូតឲ្យតែមានអាជ្ញាធរមាន គេចោះទៅផលិតមើលទីតាំងនោះម្ដងម្ដងហើយរឿងតិចក្នុងមួយទៀតដែលគុកគាត់ប្រាក់ខ្ញុំថាមានពេលខ្លះពេលគេចោះឆាយទៅគាត់លើຕົកឬអីបတ်ទុកចោលទៅមួយថ្ងៃនឹងដូចជាបတ်កាស៊ីណូអញ្ចឹងណាប៉ុន្តែបន្ទាប់ពីគេទៅផតទៅគេគាត់បើកវិញហើយអាហ្នឹងឲ្យໄວដល់កម្មកោរប្រាក់ខ្ញុំហ្នឹងណាអញ្ចឹងខ្ញុំមើលចំណុចហ្នឹងវាចំណុចមួយដែលបំ vang ភ្នែកប anele ថាតាំងពីដើមមកគាត់បើករហូត500ចាំគាត់បើក មន្ត្រីសហជីពរូបនេះសង្ស័យថាមានមន្ត្រីជាច្រានពាក់ព័ន្ធនៅក្នុងការបិទបាំងព័ត៌មាននេះព្រោះបើតួបីជាកាស៊ីណូនេះបើកដោយខុសច្បាប់យ៉ាងណាក្តីការដែលមានបុគ្គលិកបម្រើការរហូតដល់ជាង400នាក់យ៉ាងនេះច្បាស់ជាខាងមន្ត្រីក្រសួងការងារក៏ត្រូវដឹងរឿងនេះដែរហើយឥឡូវយើងក៏ដឹងថាគាត់បានចោះមួយនទីការងារក្រសួងការងារយ៉ាងម៉េចហើយប្រើលក្ខ័ណ្ឌការងារយ៉ាងម៉េចយើងក៏ដឹងទៅដែរ បញ្ហាសិទ្ធិការងារនេះកំពុងចោទជាបញ្ហាមួយ جوان ទៀតដោយសារតែបុគ្គលិកម្នាក់បានស្លាប់ក៏ប៉ុន្តែមិនដឹងខាងណាជាអ្នកទទួលខុសត្រូវសម្រាប់ការផ្ដាល់សំណងដល់គាត់ដោយសារតែគាត់ស្លាប់ដោយសារតែការជំងឺ COVID-19 នៅកន្លែងធ្វើការ Casino Online Centenury នេះមានទីតាំងនៅភូមិ5សង្កាត់លេខ4នៅឯខេត្តប្រស័យអនុមានចំនួនគណៈកម្មការបុគ្គលិកបម្រើការសរុប437នាក់បុគ្គលិកក្រុមហ៊ុននេះអះអាងថាគណៈកម្មការទាំងអស់ឆ្លងជំងឺនេះ ការបទល្រដាល់ជំងឺនេះផ្ដាមដំងពីថ្ងៃទី23ខែកញ្ញាក្រៅបុកកលឹកម្នាក់ទៅភ្នំពេញធ្វើតេស្តរកឃើញថាមានផ្ទុកជំងឺនេះភ្លៀមនោះអ្នកគ្រប់គ្រងកាស៊ីណូបានធ្វើតេស្តរះះលើបុគ្គលិកនិងរកឃើញបុគ្គលិកជាច្រើនអ្នកផ្ទុកជំងឺនេះក៏ប៉ុន្តែកាស៊ីណូនេះនៅតែបន្តប ਾਕ ដំណើរការរហូតនឹងឲ្យបុគ្គលិកបន្តធ្វើការទាំងឈឺរហូតដល់ថ្ងៃទី30ខែកញ្ញាក្រៅបុគ្គលិកម្នាក់ស្លាប់ដោយសារតែកជំងឺនេះទើបបែករឿងពេលនោះគេឃើញអាញាធរចុះមកបញ្ជាឲ្យផ្អាកអាជីវកម្មនេះសិន មន្ត្រីសហជីពមើលរូបទៀតថាលោកហួរចិត្តដែលចំនួនបុគ្គលិកឆ្លងជំងឺនេះកាត់ឡើងទៅហើយខាងកាស៊ីណូនៅតែបើកដំណើរការទៀតប្រធានសហភាពការងារកម្ពុជាលោកអាតធុនថានេះគឺជាការបំភៀនធនធានធ្ងន់ធ្ងរលុះច្បាប់ស្ដីពីជំងឺ Covid-19 និងប្រមាថសុខភាពសុវត្ថិភាពនិងអាយុជីវិតបុគ្គលិកកាស៊ីណូនោះយើងពគួរឲ្យជឿនឹងពេលដែលមានចំនួនហ្នឹងកាត់ឡើងហើយចំនួនជំងឺ Covid មានកាត់ឡើងហើយនៅតែអនុញ្ញាតឲ្យធ្វើការទៀតបើតាម ច្បាប់ கோ វីដនេះมันត្រឹមតែរឿងថាដឹងហើយมันប្រាប់គេឬក៏ទៅចំឡងគេហ្នឹងមានតោះហីនេះគឺមានន័យថាមានន័យថាដឹងហើយឆ្លងហើយឲ្យធ្វើការទៀតអាហ្នឹងវាចង់និយាយថាត្រួតលឺត្រួតហ៎ ច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងរីរាលដាលនៃជំងឺកូវីដ -19 មេត្រា9និងមេត្រា10ចែងអំពីប័ណ្ណលម្ើសចម្លងដោយចេតនាលើជំងឺកូវីដ -19 ដល់អ្នកដាទីនិងប័ណ្ណមិនគ្រប់វិធានការរដ្ឋបាលដែលត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំដល់20ឆ្នាំនិងពិន័យជាប្រាក់រហូតដល់20លានរៀលមេធ្យួរអ៉ាហ្ស៊ីសេរីមិនទាន់អាចសន្និដ្ឋានការបំភ្លឺជុំវិញរឿងនេះពីអ្នកនាំពាក្យសាឡាខាត់ប្រសិញ្ញនុលោកខៀងភិរមបានឡើយទេមកត្រឹមការផ្សាយនេះដោយសារតែលោកមិនលើកទូរសាព បាតុបដ្ឋីយ៉ាងនេះក្តីរដ្ឋបាលខេត្តប្រស័យអនុច្ចែងសេចក្តីជូនដំណឹងការពីថ្ងៃទី27ខែកញ្ញាថានឹងຈັດវិធានការរដ្ឋបាលនឹងច្បាប់ចំពោះមជ្ឈមាចាសកាស៊ីណូដែលមានការពាក់ព័ន្ធទោះក្នុងរូបភាពដោយប្រយោលឬក៏ដោយផ្ទាល់ក្តីទៅលើការបង្ខំឲ្យមនុស្សធ្វើការជាដើម រដ្ឋបាលខេត្តនេះថាក្នុងករណីម្ចាស់កាស៊ីណូប្រព្រឹត្តបទល្មើសដោយមានចែងខាងលើរដ្ឋបាលខេត្តនឹងຈັດវិធីនានាកាផ្អាកទីតាំងអាជីវកម្មជាបណ្ដោះអាសន្ននិងក៏សាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីផ្ដន់ទោសបុគ្គលដែលមានពាក្យពន់ស្របតាមច្បាប់ជាធរមានព្រមទាំងស្នើសុំរដ្ឋាភិបាលដើម្បីលុបអាជ្ញាប័ណ្ណអាជីវកម្មជាស្ថាពរ សម្រាប់ពេលដែលអាញាធរផ្ដាច់អាជ្ញាចាត់បែបនេះបុគ្គលិកកាស៊ីណូជាច្រើនរងការគំរាមកំហែងឲ្យលុបវីដេអូផ្សាយផ្ទាល់លើបណ្ដាញសង្គម Facebook ដែលរៀបការអំពើការមុនយកចិត្តទុកដាក់របស់អាញាធរលើបញ្ហារបស់ពួកគាត់នោះបើទៅបែបយ៉ាងនេះក្ដីបុគ្គលទាំងនោះប្រកាន់ចំហថាមិនលុបវីដេអូនោះទេព្រោះពួកគាត់និយាយតែការពិត ក្រុមបុគ្គលិកទាំងនោះមិនព្រមធ្វើតាមការចង់បានរបស់អាជ្ញាធរមានបុគ្គលិកមួយក្រុមផ្សេងទៀតដែលស្ថិតនៅក្រុមអ្នកគ្រប់គ្រងក្រុមហ៊ុននិងជាអ្នកកាន់ជើងខាងថកែបានបង្ហោះវីដេអូមួយកាលពីថ្ងៃទី3ខែតុលាដើម្បីបិនសាព័ត៌មានរបស់ក្រុមបុគ្គលិកដែលរងគ្រោះពិតប្រាកដវីដេអូនោះត្រូវបានរដ្ឋាភិបាលខេត្តបរសៃនុយកមកបង្ហោះនៅលើ Facebook ផ្ទាល់របស់ខ្លួន យ៉ាងណាក៏ដោយចុះក្រុមអង្គការសង្គមស៊ីវិលទៀនទីអរដ្ឋាភិបាលបានការស៊ើបអង្កេតបွန်លបែងកាស៊ីណូដេសិនឈរីជាបន្តបន្ទាន់ដើម្បីលាតត្រដាងការបំព ật ដល់ប្រជាពលរដ្ឋខ្មែរពីបញ្ហានីតិរដ្ឋដែលបានលើកឡើងនោះខ្ញុំបាទមុងណារ៉េត With you as Siri Prathani Washington បលូនានេះព្រៃមនៈស្ដាប់ជាទីមេត្រីជុំវិញរឿងរ៉ាវនៃការបន្តធ្វើទឹកបងមនេញឥទ្ធិរៈស្រាកស្រានពីសํานាក់អាជ្ញាធររបបលោកខុនសានបាទព្រះសង្ឃជាច្រានអង្គដែលតែងតែជួយចាល់បញ្ហាសង្គមនយោបាយនិងធនធានធម្មជាតិកំពុងតែប្រឈមទៅនឹងការធ្វើទឹកបងមនេញជាបន្តបន្តពូពីសํานាក់អាជ្ញាធររបបក្រុងភ្នំពេញ ព្រះសង្ឃមួយចំនួនរិះគន់ថារបបលោកហ៊ុនសែនកាន់តែលែងស្គាល់បុណ្យបាបដោយប្រព្រឹត្តប្រព័ន្ធទឡាកាធ្វើជាឧបករណ៍យកមកតាមធ្វើទុកបុកម្នេញសំបីតែព្រះសង្ឃក៏មិនលើកលែងដែរប៉ុន្តែតំណាងគណៈបកការអំណាចថ្លែងការពីទង្វើរបស់អាញាធរថាគឺជាការអនុវត្តច្បាប់បាទពីរដ្ឋនីយ Washington អ្នកស្រីម៉ៃសាធានីរៀបការពិសាជំវិញព័រមីនី រដ្ឋាភិបាលលោកហ៊ុនសែនថាมันបានបានធุนដៃក្នុងការបង្ក្រាបលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនោះទេចាណអ្នកណាក៏ដោយឲ្យតែហ៊ានបញ្ចេញមតិឬគុណมันថាជាខ្សែឆ្ល lãi ឬជាវង បញ្ញវន្តសកម្មជននយោបាយសកម្មជនសង្គមស៊ីវិលប្រជាប្រដ្ឋសាមញ្ញនិងរហូតដល់ប្រសង់ភូមិតែងតែទទួលរងការធ្វើទុក្ខបុកម្នេញគ្រប់បែបយ៉ាងដូចជាការចាប់ដាក់បន្តេគាការបាញ់សម្លាប់និងរត់ភៀសខ្លួនរសនៅក្រៅប្រទេសបែកបាក់ក្រុមគូសាសជាដើម ជាជាស្ដេចមួយរយៈចុងក្រោយនេះអ अना ធូននឹងទឡការរបបក្រុងភ្នំពេញបានជិញដល់ការតាមចាប់ប្រសង់ជាច្រើនអង្គដាក់ពុននេគាដោយសារព្រះភិក្ខុសង្ឃទាំងនោះចូលរួមឈឺឆ្អាលបញ្ហាសង្គមនយោបាយនិងធនធានធម្មជាតិ ជាប្រសងមួយអង្គក្នុងប្រទេសកាណាដាគឺប្រដតិគុណនុសុធាមានតរនិកាថាការយីយីនឹងការធ្វើតុកបុកមនិញលើប្រសងជាហោហែមមុខនេះឆ្លោះបញ្ចាំងឲខេនថារបបលោកហ៊ុនសែនកាន់តែផ្ដាច់ការដោយបង្ក្រាបមិនរើសមុខចំពោះអ្នកណាដែលចង់ឲ្យសង្គមកម្ពុជាមានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្ស គាត់មិនដឹកណែងសម្ប័យតែប្រសង់ហើយនៅរដ្ឋនីយសមុទ្រនៅកូនដល់កាដាអេអាមេរិកជាដើមតែគាត់អាចដឹកណែងអាហ្នឹងគឺរបរផ្ដាច់ការហ្នឹងគឺគេមានចេតនាធ្វើចឹងតែយើងមិនអត់មានបញ្ហាដូចគេតែដើម្បីឲ្យអ្នកការក្នុងប្រទេសបងប្អូនឲ្យចេញទៅជំនាញការផ្សេងខ្លាចឲ្យមានការតក់ slot ឲ្យចឹងតែវារបរពុនសែនហ្នឹងគេហៅដល់របបដែនឆានហ្នឹងវាមិនខុសទេហ្នឹងវាអត់មានមនុស្សធម៌វាអត់មានគុណធម៌វាអត់មានស្អីដែលលោកពុនសែនគេ ថាអូសទូនជាអ្នកពុទ្ធសាមិនមានទេចាស់ព្រះវិខោនុសុធាទៅប្រឹងបានតាមការផ្ដន់ធិទុះកម្បាំងមុខឲ្យចប់ពុននេកា18ខែនិងចិនដេកាតាមចាប់ប្រកាយពពន់នឹងការបង្ហោះសារិគុណលោកនយោររដ្ឋមន្ត្រីហ៊ុនសែនជុំវិញការដោះស្រាយបิបត្តិជំងឺโควิด19ប្រអង្គខកបតីចំពោះស្ថាប័នគណៈសង្ងើនយោនៅកម្ពុជាដែលទុនខ្សោយនិងស្ថិតក្រោមអត្តពលរបបលោកហ៊ុនសែន ហើយមិនអាចការពារប្រសង់ដូចគ្នាបានចាប់បដិជននោះសទ្ធាជំរញឲ្យស្ថាប័នគ្រប់ក្រងសង្ខពង្រឹងទូននីតិឲ្យបានរឹងមាំនឹងឯករាជ្យដើម្បីកម្ចាត់របបលោកុនសែនលោកដៃធ្វើបាបប្រសង់តាមតៃអង្គើចិត្តនិងគំឲ្យបាត់បង់តម្លៃប្រពុតศาสនា ជាប្រតិខុសរូបនេះក៏ផ្ដល់អំណាចដល់លោកហ៊ុនសែនឲ្យបញ្ជប់ការសាងអំពើបាឬក៏អំពើរំលោភសិទ្ធិមនុស្សតទៅទៀតហើយងាកមកបំពេញអំពើល្អវិញដើម្បីជាប្រយោជន៍សម្រាប់សង្គមជាតិផងនិងសម្រាប់ខ្លួនឯងទៅអនាគតជាតិផងព្រោះលោកមានវ័យចំណាស់ខ្លាំងទៅហើយ ក្រុមស ائل លោកចំណាស់នេះតើឲ្យនឹងគួរតែផ្ដាល់អវ័យដែលជាល្អសម្រាប់រដ្ឋបាលបកខ្មែរដល់អវ័យដែលជាល្អសម្រាប់ឲ្យជនប្រកោខ្លួនជិះជប់ប្រឹកនៅអវ័យដែលជាអកសលសុខណាទៅសូមឲ្យគាត់នឹងងាកមករោគទាំងត្រូវនឹងពិសេសនឹងគឺសូមឲ្យចោរអាចារ្យជួយនឹងគណៈប្រជាឆាំងដើម្បីឲ្យខ្មែរនិងខ្វាយយើងនឹងយល់ព្រមពីបានសេចក្ដីសុខផងចេះល្មមប្រចប់ទៅនេះគឺប្រ მო យខ្មែរបាច់បាក់តប្រ მო ទទៀត ជាជាមួយគ្នានេះប្រសង់មិអងទៀតគឺព្រះដាច់គុណប៊ូបេតកំពុងភៀសប្រកាយនៅប្រទេសថៃដើម្បីិច្ចពិការតាមចាប់ប្រវារអាធោក្រៅជួររំតវ៉ាដោយសន្តិវិធីដើម្បីទីមទីអត់ដលែងមេដឹកនាំសហជីពលោករងជន ជាប្រអងមានធរណីកាថាលោកហ៊ុនសែនមិនមែនជាពុទ្ធសាសនិកដ៏ស្មោះត្រង់នោះទេព្រោះថានៅពីក្រោយការធ្វើបុណ្យដើម្បីមុខមាត់ផ្ទាល់ខ្លួនលោកហ៊ុនសែនគឺជាមេដឹកនាំពុករលួយនិងតែងតែប្រាវិធីអាក្រក់គ្រប់បែបយ៉ាងដើម្បីកំតិចអ្នកណាដែលឈឺឆ្អាលបញ្ហាសង្គមនយោបាយនិងអ្នកដែលការពារធនធានធម្មជាតិដើម្បីរក្សាអំណាចបែបបដិការ អំពើដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើមកលើប្រសាងទាំងច្បាប់ប្រសាងដាក់គោលទាំងមានការស្លាប់ប្រសាងខ្លះដែលເຄີຍមានអ្នកស្រុកមកធឿនិស្លាប់ដោយសាររឿងនយោបាយផងដែរហើយទាំងប្រសាងដែលរដ្ឋភិបាលខ្លួននឹងចេញក្រៅនោះគឺជារឿងមួយដែលអំពើបាបហ្នឹងអត់បានជិច្ផត់ទេព្រោះធ្វើបាបអ្នកមានសិលធ្វើបាបអ្នកសម្លាញ់សង្គមអ្នកសម្លាញ់ជាតិនៅលើប្រសាងល្អៗក្នុងសង្គមកម្ពុជាដែលខំប្រឹងជួយសាសនាជួយសង្គមជាតិរបស់យើងបែជាលោកនាយករដ្ឋមន្ត្រីទៅធ្វើបាបបែបហ្នឹងគឺបាបធំណាស់លោកនាយករដ្ឋមន្ត្រីទៅស្លាប់ទៅបើយើងយកពុទ្ធសាសនាគេអត់ មិនរួចតែបើយើងអ පි ទោះខ្វះច្បាប់មូលនយោបាយទាំងសោះធ្លាក់ពីតំណែងក៏អត់គេចពីគុកទេគេចពីគុកអត់រួចទេព្រោះអានេះយើងមើលគឺច្បាប់ធម្មជាតិបែបហ្នឹងចាក្រៅតែពីប្រអង្គនូសុធានិងប្រអង្គប៊ូបេតក៏មានផសង់មួយចំនួនទៀតកំពុងប្រឈមនឹងការតាមយីជីនិងការតាមចាប់ប្រកាយដែរដូចជាប្រអង្គប៊ុតប៊ុនទិញប្រអង្គលួនសវ៉ាត់និងប្រអង្គសឹមសវណ្ឌីជាដែរចំណែកផសង់មួយចំនួនទៀតដែលมันបានភៀសប្រកាយទៅក្រៅប្រទេសនោះអាញាធិបតេយ្យរបបក្រុម និងបញ្ជូនទៅក្រុមគ្រួនក្នុងពុននេគីប្រៃសໍរួមមានព្រះភិក្ខុកើតសារាយពពួនក្នុងគម្រងរៀបចំការត ავ ានៅទីលានប្រជាធិបតេយ្យដើម្បីទីមទ្យយុទ្ធធនសង្គមនិងបសង់ក្មែក្រំព្រះភិក្ខុប៉ាងសដាពពួនក្នុងការជោតថាបានរៀបរៀងវិធានការបង្ការជំងឺកូវីដ19ចាសបសង់ទាំងនេះបានចូលរួមយ៉ាងសកម្មក្នុងកិច្ចការងារសង្គម ការពៀសសឹកមនុស្សអំពើមនុស្សធម៌នឹងការពៀធនធានធម្មជាតិជាដើមកិច្ចខំប្រឹងប្រែងរបស់ប្រសាងមួយចំនួនដូចជាព្រះអង្គប៊ុតប៊ុនតេងនិងព្រះអង្គលួនសវັດជាដើមត្រូវបានគេទទួលស្គាល់ជាអន្តរជាតិនិងទទួលបានពានរង្វាន់ទៀតផងចាទោះបីជាយ៉ាងនេះក្ដីព្រះអង្គនៅតែខ្លាចជាគោលដៅនៃការកំរិយកំហៃការធ្វើទុកបុកម្នេញនិងបង្ខូចគេឈ្មោះដ៏ដែរ ជាជំវិញរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឆ្លើយតបថាចំណាត់ការរបស់សម្បត្តិកិច្ចនិងតុលាការកន្លងមកនេះគឺជាការអនុវត្តច្បាប់មិនមែនជាការធ្វើតុកបុកមនីញឬក៏ការរំលោភសិទ្ធិមនុស្សដោយជាការចោតប្រកាន់នោះឡើយ ជាលោកអះអាងថាប្រសិនបើប្រសងនិងប្រជាប្រដ្ឋមួយចំនួនប្រាប្រាសសិទ្ធសេរីភាពក្នុងការបញ្ចេញមតិមិនលឺពីព្រំដែនកំណត់នៅច្បាប់គឺมันមានបញ្ហាដល់ខ្លួនឡើយ ចំណងប័ណ្ណសង្គមប្រជាតពត័យមានមតិផ្ទុយបើមានមតិផ្ទុយអាហ្នឹងគឺតែជាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិក៏ប៉ុន្តែការបញ្ចេញមតិវាត្រូវមានការទទួលខុសត្រូវបើបញ្ចេញមតិរំលោភបំពានលើកិត្តិយសសេចក្តីថ្លៃថ្នូរដល់អ្នកដទៃឬមួយក៏ការបញ្ចេញមតិវាប៉ះពាល់ដល់សម្ដាប់ធ្នាប់សាធារណសង្គមនិងសន្តិសុខជាតិអាហ្នឹងគឺមិនមែនជាសិទ្ធិបញ្ចេញមតិទេអាហ្នឹងវាមានច្បាស់ឲ្យនៅក្នុងមាត្រា31មាត្រា41ជំពូកទី3នៃរដ្ឋធម្មនុញ្ញប្រជាជាតិកម្ពុជា ជាបន្ទุยពីការលើកឡើងនេះមន្ត្រីសិទ្ធិមនុស្សមើលឃើញថាសកម្មភាពនៃការបញ្ចេញមតិរបស់ប្រ ස ង់ទាំងនេះគឺស្ថិតក្នុងក្របខណ្ឌនៃច្បាប់ជាតិនិងអន្តរជាតិហើយដែលមិនគួរទទួលរងការប្រដិនធ្ងន់នោះឡើយចាណែនាំពីសមាគមការពីសិទ្ធិមនុស្សអតហុកលោកសង្កានសារណានាថ្លែងថាប្រសង់ ក៏ជាប្រជាប្រដ្ឋហើយមានសទ្ធាចូលរួមយ៉ាងសកម្មក្នុងកិច្ចការងារសង្គមនយោបាយសេដ្ឋកិច្ចនិងវប្បធម៌ស្របតាមរដ្ឋធម្មនុញ្ញលោកបន្តថាការអនុវត្តច្បាប់ទៅលើប្រសង់ដែលអនុវត្តសិទ្ធិត្រីភិបជាមូលដ្ឋានទាំងនេះគឺជាការធ្វើតុកបុកមនុស្ស ខ្ញុំយល់ថាក្នុងការដែលប្រើប្រាស់ច្បាប់មនុស្សជនវិធានការទៅលើក្រុមសកម្មជនសង្កេតីសកម្មជនសង្គមឬក៏សកម្មជននយោបាយទាំងអស់នឹងក្តីវាជាវិធានការមួយធ្វើទុកបុកម្នេញទៅលើអ្នកទាំងអស់នឹងមិនមែនជាការអនុវត្តច្បាប់អ្វីទេពីព្រោះការអនុវត្តច្បាប់ទាំងនេះវាមិនសន្និស្រប់ជាមួយនឹងការប្រើប្រាស់នៅសិទ្ធិដែលជាពលរដ្ឋរស់នៅក្នុងសង្គមសិទ្ធិប្រជាតបតៃទេហើយប្រើប្រាស់ច្បាប់ដោយមិនត្រឹមត្រូវបែបហ្នឹងហើយដែលយើងឃើញតែក្នុងការ ris គុណរងការដាក់សម្ពីតនេះ នាយកប្រតិបត្តិអង្គការសហគមន៍អន្តរជាតិនេះពេលកន្លងមកក៏ដូចជាថ្មីៗនឹងដែរបាទចាប្រសំនឹងមន្ត្រីសិទ្ធិមនុស្សអំពីលនីវឲ្យរដ្ឋាភិបាលលោកហ៊ុនសែនលុបចោលការចាត់បង្កាត់មិនត្រឹមត្រូវហើយដោះលែងប្រសំដែលកំពុងជាប់ឃុំឲ្យមានត្រីភាពឡើងវិញមន្ត្រីសិទ្ធិមនុស្សយល់ថាការចាប់និងការចោតប្រកាសទៅលើប្រសំដែលគួរឲ្យគ្រប់យ៉ាងនេះគឺគ្មានផលចំណេញអ្វីឡើយ ពលគឺកាន់តែធ្វើអភិជីវរដ្ឋបាត់បង់ក្នុងការជឿទុកចិត្តទៅលើប្រព័ន្ធយុតិធ៌ចាននិងខ្ញុំមៅសុធានីវិទ្យុអអាស៊ីស្រីប្រធានាធិនី Washington អអាស៊ីស្រីបាទលោកនាងកញ្ញាប្រិមមនៈស្ដាប់ជាទីមេត្រីកម្មវិធីភាសារយយ៉ាពេលមួយម៉ោងនៃវិទ្យុអអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំ